ពិបាកក្នុងការផ្ដោតអារម្មណ៍ធ្វើការឬក៏រៀនមែនអត់ត្រូវហើយចឹងមើលវីដេអូនេះខ្ញុំនឹងចែករំលែកអំពីវិធីសាស្ត្រដែលអាចជួយឲ្យយើងផ្ដោតអារម្មណ៍ធ្វើការឬក៏រៀនបានប្រសើរឡើងបច្ចេកទេសនេះមានឈ្មោះថា Pomodoro Pomodoro គឺជាវិធីសាស្ត្រក្នុងការគ្រប់គ្រងពេលវេលាដែលផ្អែកទៅលើរយៈពេល25នាទីក្នុងការផ្ដោតអារម្មណ៍ធ្វើការងារហើយសម្រាប់រយៈពេល5នាទីក្នុងរយៈពេលខ្លីហើយបន្ទាប់ពីធ្វើបាន4ជុំត្រូវសម្រាប់រយៈពេលយូរពី15ទៅ30នាទីចន្លោះពេលធ្វើការនីមួយៗត្រូវបានគេហៅថា Pomodoro ដែលវាជាភាសាអ៊ីតាលីដែលមានន័យថា Potato ឬក៏ប៉េងប៉ោះមាន5ដំណាក់កាលក្នុងការអនុវត្តបច្ចេកទេស Pomodoro នេះទី1កំណត់កិច្ចការដែលត្រូវធ្វើចំណុចទី2កំណត់រយៈពេលឬក៏ Timer ចំនួន25នាទីចាប់ផ្ដើមធ្វើការអនុវត្តកិច្ចការដែលបានកំណត់រហូតដល់ពេលកំណត់25នាទីឬក៏រហូតដល់ម៉ោងរោទ៍ចំណុចទី4សម្រាប់រយៈពេលខ្លី5នាទីហើយជុំបន្ទាប់ត្រូវវិលត្រឡប់ទៅដំណាក់កាលទី2ទី3និងទី4ឡើងវិញហើយចំណុចទី5បន្ទាប់ពីអនុវត្តបាន4ជុំយើងត្រូវសម្រាប់រយៈពេលយូរពី15នាទីទៅ30នាទីបន្ទាប់ពីសម្រាប់រយៈពេលយូរហើយត្រូវត្រឡប់ទៅដំណាក់កាលទី2ទី3និងទី4ឡើងវិញរហូតធ្វើបែបហ្នឹងរហូតដល់ការងារយើងត្រូវបានបញ្ចប់ហើយនៅពេលសម្រាកបើសិនជាយើងជាអ្នកធ្វើការជាមួយកុំព្យូទ័រយើងគួរតែក្រោកចេញពីតុធ្វើការរបស់យើងនិងកុំប្រើប្រាស់ទូរស័ព្ទអីទៅផ្ដោតអារម្មណ៍សម្រាប់ការសម្រាករបស់យើងឲ្យបានគ្រប់គ្រាន់ឬក៏ត្រូវធ្វើសកម្មភាពខ្លះៗដើម្បីកុំឲ្យរាងកាយរបស់យើងឈឺរួយបើសិនជាយើងអាចបញ្ចប់ការងាររបស់យើងមុនពេលកំណត់យើងគួរតែត្រួតពិនិត្យការងារយើងឡើងវិញឬក៏ត្រួតពិនិត្យមើលថាតើលទ្ធផលដែលយើងទទួលបាននឹងវាត្រូវទៅនឹងគោលដៅដែលយើងបានកំណត់ដែរឬអត់ហើយយើងត្រូវប្រកាសខ្លួនឯងថាយើងអាចផ្ដោតអារម្មណ៍ធ្វើការបានយ៉ាងល្អដោយគ្មានការរំខានពីមជ្ឈដ្ឋានខាងក្រៅនិងពីខ្លួនឯងដូចនេះហើយយើងគួរតែកុំប្រើប្រាស់ទូរស័ព្ទដៃហើយបើសិនជាយើងធ្វើការជាមួយកុំព្យូទ័រយើងគួរតែកុំបើកនៅកម្មវិធីឬក៏ software ណាដែលមានតាក់ទងជាមួយនឹងការងាររបស់យើងដើម្បីយើងអាចផ្ដោតអារម្មណ៍ធ្វើការបានល្អហើយនៅសប្ដាហ៍ក្រោយខ្ញុំនឹងផុសវីដេអូតាក់ទងទៅនឹងការអនុវត្តនៅ Pomodoro នេះចំនួន3វីដេអូដែលវីដេអូទាំងអស់នេះខ្ញុំបង្កើតនៅពេលដែលខ្ញុំធ្វើការនៅទីក្រុងសេអ៊ូលប្រទេសកូរ៉េខាងត្បូងហើយខ្ញុំប្រហែលជាផុសនៅក្នុងតែ YouTube ទេព្រោះវីដេអូប្រភេទនេះភាគច្រើនគេទស្សនានៅក្នុង YouTube ព្រោះអីរយៈពេលវីដេអូនេះគឺវែងអាចលោតទៅដល់1ម៉ោងឬក៏30នាទីឯណោះអូខេអរគុណច្រើនសង្ឃឹមដល់គ្នាយើងជួយ supportខ្ញុំនឹងដាក់ link YouTube របស់ខ្ញុំនៅខាងក្រោមអាចចូលទៅ subscribe ហើយនឹងតាមដានវីដេអូទាំងអស់នឹងបានអរគុណច្រើន